អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រី ឬអាហារពេលល្ងាចសម្រាប់អ្នកដែលមានការងារមមាញឹកនិងគ្មានពេលវេលាគ្រប់គ្រាន់ដោយឡែកខណៈពេលដែលអ្នកប្រហែលមិនចាត់ទុកពួកវាជាអាហារសុខភាពអ្នកប្រហែលជាកថាពួកវាមិនអាក្រក់ឬយ៉ាងហោចណាស់មិនអាក្រក់ដូចជាការញ៉ាំប៊ឺហ្គឺនិងដំឡូងបារាំងឬអាហារហូសដឺឡេយ៉ាងណាមិញស្របពេលដែលបណ្ដាញសារព័ត៌មានចិន បានចុះផ្សាយពីបុរសម្នាក់ដែលនិយមទទួលទាន បន្ទាប់ពីធ្វើការតេស្តវេជ្ជសាស្ត្រ នៅពេលដែលថ្លើមមិនអាចធ្វើការបំបត្តិជាតិពុលបានល្អវាអាចប៉ះពាល់ដល់សរីរាង្គដល់ទីទាន ទំលាប់អាក្រក់ទាំងអស់នេះបានកើតឡើងជាយូរមកហើយអស់រយៈពេលជាច្រើនឆ្នាំដែលធ្វើឲ្យថ្លើមរបស់គាត់ចុះខ្សោយជាក់ស្ដែងទីបំផុតវាបណ្ដាលឲ្យខូចខានជាច្រើននិងប៉ះពាល់ដល់សរីរាង្គផ្សេងៗទៀតរបស់គាត់ ញ៉ាំវាជំនួសម្ហូបអាហារប្រចាំថ្ងៃពិតណាស់វានឹងមានហានិភ័យខ្ពស់ចំពោះសុខភាពចាជាការប៉ុណ្ណេះបងប្អូនអាហារកញ្ចប់វាមិនល្អសម្រាប់សុខភាពយើងនោះទេប៉ុន្តែបើសិនជាយើងញ៉ាំយូរៗម្ដងគឺវាមិនអីនោះទេតែបើជាទម្លាប់ឲ្យតែដល់ពេលគឺញ៉ាំដោយសារការងាររវល់ពេកនោះ វានឹងធ្វើឲ្យបងប្អូនមានបញ្ហាសុខភាពទៅថ្ងៃមុខជាមិនខានដូច្នេះហើយយើងត្រូវតែគិតថាសុខភាពក៏សំខាន់ការរោគប្រាក់ក៏សំខាន់ដូច្នេះហើយត្រូវមើលថែ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា